្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PAMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអង្គារ11ខែចេស្ត្រឆ្នាំរោងឆោតស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី2ខែកក្កដាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃអង្គារនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង6មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនហោរាសាស្ត្រអាជីពសន្យាថាលោកអ្នកនឹងអាចបញ្ចប់ការងារទាំងអស់ដោយភាពជោគជ័យក្នុងនោះលក្ខខណ្ឌត្រង់ថាលោកអ្នកមិនត្រូវរំខានខ្លួនឯងជាដាច់ខាតលោកអ្នកនឹងទទួលបានអារម្មណ៍និងគំនិតវិជ្ជមានលោកអ្នកនឹងអាចធ្វើឲ្យសម្រេចគោលដៅរាល់ការងារទាំងអស់នៅទីបំផុតសូមក៏មានការសង្ស័យឬបោះបង់ចោលដំណើរការនៅពាក់កណ្ដាលផ្លូវអីសោះការអត់ធ្មត់មានសារៈសំខាន់បំផុតលោកអ្នកនឹងទទួលបានអំណោយផលក្នុងការបញ្ចុះបញ្ចូលភាគច្រើនលោកអ្នកអាចបញ្ចុះបញ្ចូលមនុស្សនៅជុំវិញខ្លួនបានដោយភាពត្រឹមត្រូវនិងងាយស្រួលជាពិសេសចំពោះការបណ្ដាក់ទុនលោកអ្នកកំពុងមានដៃគូដែលផ្ដល់នូវទំនុកចិត្តខ្ពស់ខ្លាំងណាស់សូមប្រកាន់ខ្ជាប់នូវគម្រោងផែនការជានិច្ចទំនុកចិត្តជាកត្តាចាំបាច់សម្រាប់រាល់ភាពជោគជ័យគ្រប់យ៉ាងអ្វីដែលលោកអ្នកត្រូវចងចាំគឺមិនត្រូវបោះបង់ចោលការតស៊ូនឹងការប្រកួតប្រជែងនោះឡើយចូលធ្វើវាគ្រប់កលៈទេសៈទាំងអស់ឆ្នាំមធ្យមទាំង3មានដូចជាឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមសូមព្យាយាមកែប្រែស្ថានភាពកុំឲ្យតានតឹងហើយកុំឲ្យនាំខ្លួនអស់កម្លាំងអីសោះប្រសិនបើអ្នកត្រូវធ្វើការងារជាមួយនឹងការកណនីគួរតែទុកវាសិនហើយរង់ចាំឱកាសល្អនាថ្ងៃបន្ទាប់លោកអ្នកអាចមានមហិច្ឆតាទៀតនៅក្នុងការងារក៏ប៉ុន្តែមិនមានហេតុផលដែលលោកអ្នកត្រូវលំបាកនោះទេនៅតែមានឱកាសនឹងពេលវេលាច្រើនដើម្បីអនុវត្តផែនការរបស់អ្នកដូច្នេះមិនគួរបង្ខំខ្លួនឲ្យធ្វើការលើសលប់ពេកនោះឡើយលើសពីនេះមិនគួរធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងទៅដល់មិត្តរួមការងារនោះទេសន្សំសន្សំហើយជាដាច់ខាតមិនអាចប្រថុយប្រថាននោះឡើយហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកផ្ដោតទៅលើការងារជាជាងចំណាយពេលវេលាដែលឥតប្រយោជន៍សូមប្រុងប្រយ័ត្នខ្លួនពីព្រោះលោកអ្នកអាចធ្លាក់ខ្លួនទៅក្នុងស្ថានភាពលំបាកវឹកវរយ៉ាងងាយជាពិសេសស្ថិតត្រង់ចំណុចកណ្ដាលនៃបញ្ហាតែម្ដងនៅរវាងពេលព្រឹកសូមប្រុងប្រយ័ត្នក្រែងមានរឿងក្តីក្តាមឬរបួសស្នាមខ្លះអាចនឹងកើតមានឡើងជាយថាហេតុឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំចរពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចរលោកអ្នកហាក់មានអារម្មណ៍ធុញថប់ខ្លាំងដែលបណ្ដាលឲ្យប៉ះពាល់ដល់កិច្ចការងាររបស់ខ្លួនយ៉ាងខ្លាំងសូមលោកអ្នកព្យាយាមបែងចែកការងារនិងបញ្ហាកុំបន្ថែមបន្ទុកឲ្យខ្លួនឯងរហូតបង្ខំខ្លួនឯងឲ្យបាត់បង់ជំនឿសូមចាប់ផ្ដើមការងារជាថ្មីក្រឡេកមើលស្ថានភាពនៅជុំវិញខ្លួនហើយដោះស្រាយបញ្ហាចំពោះមុខផលលំបាកទាំងនេះជាបញ្ហាបណ្ដោះអាសន្នតែប៉ុណ្ណោះលោកអ្នកនឹងមានសមត្ថភាពនិងលទ្ធភាពពេញលេញក្នុងការដោះស្រាយវាសូមបើកកិច្ចពិភាក្សាឬរៀនសូត្របន្ថែមដើម្បីជាទុនក្នុងការសម្រេចចិត្តសូមដោះស្រាយបញ្ហាតូចតាចនានាកន្លងមកហើយត្រូវសម្ដែងភាពស្មោះត្រង់ទៅទទួលយកការពិន
លោកអ្នកត្រូវរស់នៅនិងប្រកបការងារដោយភាពសុចរិតទៀងត្រង់ហើយមិនចាំបាច់ត្រូវលាក់បាំងកំហុសរបស់ខ្លួននោះទេពីព្រោះមនុស្សបង្កើតកំហុសជារឿងធម្មតាអ្នកក៏មិនគួរចូលរួមក្នុងដំណើរផ្សងព្រេងដែលមិនច្បាស់លាស់នោះឡើយគួរចំណាយពេលវេលាឲ្យបានច្រើនលើការងារដែលអ្នកកំពុងប្រតិបត្តិក្រៅពីនេះសូមលោកអ្នកព្យាយាមឲ្យអស់ពីលទ្ធភាពនិងរក្សាអាកប្បកិរិយាល្អជាមួយមនុស្សនៅជុំវិញខ្លួននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS Aray Talk ខ្មែរសូមអរគុណសូមជម្រាបលា